មានករណីមួយគាត់មានមោទនភាពមួយថាគ្រួសាររបស់គាត់គឺល្អមិនបែកបាក់គ្នាទេគាត់គិតក្នុងចិត្តគាត់សង្ឃឹមគាត់ដាក់ចិត្ត 100% ថាអញ្ចឹងពេលដែលគាត់ប្រសូតបុត្របាន1ខែកន្លះនៅសរសៃខ្ចីនៅឡើយគាត់នឹកប្តីពីព្រោះគាត់នៅក្រៅប្តីនៅក្នុងមកជីកប៉ោះពេតប្រាប់ថាតរ2ខែបានឲ្យជីកប៉ោះប៉ុន្តែហេតុតែនឹកពេកគាត់មក1ខែកន្លះមកដល់ចុះពីកប៉ោះមកជួបស្វាមីគួរឲ្យអនិច្ចាស្វាមីប្រាប់ថាសុំលែងគាត់ថាអស់ហាលីងឯងគ្មានសល់ឯងដែលថាក្តីសង្ឃឹមភាពជឿជាក់អ្វីដែលមាននៅក្នុងចិត្តអស់ហាលីងហ្មងចឹងរយៈពេលដែលគាត់ខូចចិត្តហើយមានពេលដែលគាត់ចង់សម្លាប់ខ្លួននឹង3ឆ្នាំក្នុងរយៈពេល3ឆ្នាំនឹងគឺគាត់ប្រើគ្រប់វិធីទាំងអស់ដើម្បីធ្វើម៉េចឲ្យសុបាយឲ្យសុបាយនឹងគឺថាមិត្តភក្តិចេះថាតាផឹកតាចូលខារ៉ាអូខេតាចូលបារតាចង់សុបាយរហូតប៉ុន្តែគាត់ប្រាប់ថាបងហើយសុបាយនឹងដូចយើងមុតកបិតគួរថ្នាក់ហើយយកថ្នាំស្ពឹកទៅចាក់អញ្ចឹងណាសួរថាវាបាត់ឈឺទេទាំងអស់គ្នាបាត់ឈឺទេបាត់ឈឺតាមិនថាអត់ប៉ិនវាទៅព្យាបាលទេអត់ទេតកណាអស់ជាតិថ្នាំស្ពឹកហ្នឹងវាមិនអើឈឺឡើងវិញគាត់ឈឺគាត់ចុកគាត់ចាក់គាត់អោភ្លើងគាត់គុំគាត់គួនមិនបានសេចក្តីសុខមួយថ្ងៃណាឡើយឲ្យតែប្របាក់ចិត្តផឹកឲ្យតែប្របាក់ចិត្តផឹកយូរយូរទៅគាត់ប្រាប់ថាស្ថានភាពផ្លូវចិត្តរបស់គាត់ធ្លាក់ដល់ចំណុចសូន្យប៉ុន្តែគាត់មានបុណ្យវាសនាមួយគាត់ធ្លាប់អានធម៌ឲ្យយាយស្ដាប់បាការពីគាត់នៅក្មេងហើយគាត់ជាមនុស្សដែលចូលចិត្តធ្វើទានអញ្ចឹងគាត់ចាប់ផ្ដើមហេអញដើរអាផ្លូវសុបាយនឹងអស់ចិត្តទេប៉ុន្តែសួរថាដោះសេចក្តីទុកបាននៅវាមានតែមួម៉ៅវាមានតែក្តៅក្រហាយមានតែគុំគួនចុងក្រោយគាត់ក៏ចាប់ផ្ដើមងាកបន្តិចម្ដងមកធ្វើអីគេមកស្ដាប់អីគេស្ដាប់ធម៌គាត់ចាប់ផ្ដើមរៀនទទួលស្គាល់ការពិតថារឿងវាអញ្ចឹងទៅហើយយើងមិនអាចសុំឲ្យថ្ងៃកុំឲ្យលិចយើងបន់អុចធូបប៉ុណ្ណកដៃបន់ថ្ងៃកុំឲ្យលិចបានណែអត់បានណែវាជារឿងធម្មជាតិអញ្ចឹងការជួបការព្រាត់ក៏ជាដំណើរនៃធម្មជាតិគាត់រៀនទទួលស្គាល់ការពិតគាត់ចាប់ផ្ដើមលេងនៅស្មុកម្នាក់ឯងទៀតគាត់ចាប់ផ្ដើមទៅកន្លែងណារៀងស្លាស់ដកដង្ហើមឲ្យបានវែងអ្នកដែលបាក់ចិត្តអ្នកដែលតុកស៊ិកនឹងចូលចិត្តច្រើនលោកគ្រូចូលចិត្តច្រើនតែនៅម្នាក់ឯងលោកគ្រូរៀងស្មឺស្រឡាញ់ងឹតហ្នឹងទៅបដ ாய் អញ្ចឹងចំណុចមួយដែលថ្មលើកយករឿងហ្នឹងមកដើម្បីជាឧទាហរណ៍អ្វីដែលយើងអាចយកមកយកទុកជាគតិពិចារណាមួយគឺ expectation ណាការសង្ឃឹមណានឹងវាខ្ពស់ពេកដល់ result វាទាបវាធ្វើឲ្យយើងអត់អាច compromise វាអត់អាចធ្វើឲ្យយើងត្រៀមខ្លួនទទួលស្គាល់ការពិតនឹងបានអញ្ចឹង
ទម្លាប់ប្រាប់ខ្លួនឯងថាជីវិតនេះវាមានឡើងវាមានអីគេវាមានចុះវាមានអាប់វាមានដោនជារឿងធម្មជាតិវាមានពេលខ្លះគេសរសើរវាមានពេលខ្លះអីគេគេនន្ទាសំចាប់បាច់តែយើងឯងសំបីតែលោកពេលខ្លះប៉ុនច្រើនគេមន់ទៅឆាន់សត្វតឡុកឡាក់សាច់គូអញ្ចឹងទៅដល់ពេលអស់ប៉ុនមីឆុងអញ្ចឹងទៅចឹងយើងរៀន balance ទទួលស្គាល់ថាបើរឿងល្អក៏យើងត្រូវទទួលបើរឿងមិនល្អក៏ត្រូវតែហ៊ានប្រឈមជារឿងធម្មតាអើបងប្អូនធ្លាប់ជិះកង់ហ៎មើលបងប្អូនថាធ្លាប់ជិះកង់អឺជិះកង់បើឧទាហរណ៍ថាផ្លូវទៅមុខហ្នឹងវារៀងក្លុកហើយស្រាប់តែយើងឈប់សួរថាកង់ហ្នឹងវាមិនហ្មងវាមិនហ្មងកង់ហ្នឹងវាមិនហ្មងវាដួលហើយប៉ុន្តែដើម្បីឲ្យកង់ហ្នឹងរក្សាលំនឹងយើងត្រូវធ្វើហ្មងយើងប្រើធាក់ទៅបន្តិចបន្តិចបន្តិចទៅអញ្ចឹងទោះជាមានរឿងអីកើតឡើងក៏ដោយក្លុកក្លែកតិចដោយកុំអាលកុំអាលអីកុំអាលអីកុំអាលបញ្ឈប់កុំអាលអស់សង់សង្ឃឹមបើអស់អីខូចខាតបាត់បង់អ្វីយើងអស់សង្សារចាឧទាហរណ៍ថាលើករឿងបន្តិចថាធ្លាប់លើករឿងនឹងម្ដងហើយប៉ិនតែម្ដងជិបបងៗហ្នឹងក៏មិនដឹងឬក៏នៅណារឿងបងប្រុសម្នាក់ដែលទៅវត្តមានវាធ្លាប់ដឹងរឿងហ្នឹងហ៎អត់ទេជំទង់ទៅដល់វត្តថ្ងៃសិលល្ងាចឡើងអឺម្អែអំពីនៅក្បែរគាត់ហ្នឹងទៅដល់អោបជើងយំហ៊ូបណ្ដោយអីមានរឿងអីបងប្អូនមានរឿងអីបានយំសម្បើមែនថាំង broken heart ហើយយ៉ាងម៉េចទៅថាម្ដាយខាងស្រីអត់ព្រមហើយម៉េចបានចឹងកណាវាអត់ស្អាតហើយក្រហើយអាត្មាសួរបងប្អូនមានសង្ឃឹមខ្លះហ៎មានសង្ឃឹមថាអាចដូរចិត្តម្ដាយខាងស្រីបានអត់ទេបងស្រោហ្មងក៏ថាកណាបាក់ចិត្តពេកស្ដាប់ធម៌ព្រះអង្គដែរដាក់កាសនៅត្រជាអញ្ចឹងទៅនៅក្នុងកតុបគ្រាន់តែដកកាសចេញពីត្រជាទឹកភ្នែកហូរបានធម្មថាលើចេះបងប្អូនបើថាដូរចិត្តដូចថាអស់សង្ឃឹមនឹងដូរចិត្តម្ដាយខាងស្រីឯងស្មាមានមន្តអាគមសូដើម្បីកាត់ចិត្តចង់ចេះហ៎គាត់ថាអីព្រះអង្គអើយកណាខ្លាចលៃលូនគេមកអ្នកថ្មីមកមិនល្អអីចឹងណាតែចឹងស្មាថាចេះបងឯងបងឯងពេលនឹកគេបងឯងនឹងហ្មងសូដហ្មងសូដហ្មងពេលណានឹកគេខ្លាំងសូដហ្មងមិនមែនបោះអញទេមិនមែនបោះអញទេសេចក្តីទុកនឹងកើតដោយសារអីគេសេចក្តីទុកកើតដោយសារអីសេចក្តីប្រកម្មការហួងហែងចង់ឲ្យគេនឹងវាអញ្ចេះចង់ឲ្យគេអញ្ចោប៉ុន្តែគេបោះយើងឯបោះគេបោះគេតើចាំបោះគេជីវិតបោះគេហើយចាំប្រឡែងឲ្យគេមានសេរីភាពមែនណាអូខេចឹងរឿងមួយអាត្មាចង់ទាញមកខ្លីវិញថា expectationការពងប្រាថ្នាអូខេពីណាក៏មានបំណងពងប្រាថ្នាប៉ុន្តែត្រូវរៀនប្រាប់ខ្លួនឯងថាមិនមែនរាល់ការពងប្រាថ្នា
តែងបានសមសម្រេចទេវាមានបានវាមានមិនមិនបានបើមិនបានមិនប្រឹងទៀតទៅបើមិនបានអត់នឹងឯងអូខេហើយមួយទៀតដែលរៀនសិក្សាពីគាត់គឺការផ្សែបគប់មិត្តអញ្ចឹងបានអាត្មាទៅជួបលោកគ្រូពេទ្យចិត្តសាស្ត្រគាត់ប្រាប់ថាបើខូចចិត្តហើយព្រើគ្រឿងស្រវឹងហើយនឹងព្រើគ្រឿងញៀនគាត់ថាពិបាកហ្មងអានឹងដូចធ្លាក់ជ្រោះអញ្ចឹងពិបាកស្រោចស្រង់ណាទីមួយទៀតគឺការផ្សែបគប់មិត្តត្រូវអឺមិត្តភក្តិដែលល្អជួយណែនាំក្នុងផ្លូវត្រូវអឺមិនច្បាស់ទៀតអាត្មាលើករឿងមួយទៀតឯងអឺខ្លីអឺបលិសមួយនៅស្ពានក្រហមនៅអឺសាន់ហ្វ្រង់ស៊ីស្កូធ្លាប់លឺណាបងណាធ្លាប់ឃើញស្ពានហ្នឹងហ៎គាត់ធ្វើការងារនៅលើស្ពានហ្នឹងផ្នែកសង្គ្រោះមនុស្សលោតទឹកអឺ20ឆ្នាំប៉ះគាត់គ្មានជំនាញផ្នែកចិត្តសាស្ត្រអីទេដោយលោកគ្រូមានប្រសាសន៍មិញហ្នឹងប៉ណ្ណគាត់មានជំនាញមួយគឺថាដឹងជំនាញអីទេបងប្អូនជំនាញអីដឹងហ៎ជំនាញមួយគឺថាជំនាញឈរស្ដាប់ក្នុងចំណោមអ្នកដែលលូតទឹកសម្រាប់ខ្លួន 95% ជាងគាត់ទៅឈរស្ដាប់ទៅសួរនាំមានរឿងអីបាក់ចិត្តរឿងអីគាត់អ្នកលូតទឹកហ្នឹងយំនិយាយឡើងយំ2ម៉ោងគាត់នៅឈរស្ដាប់ញញឹមសួរនាំចុះឡើងចុះឡើងចុះឡើងដល់ទៅពេញយំអស់ចិត្តទៅមិនទៅយំអស់ចិត្តទៅចុះពីលើស្ពានមកឲ្យបលិសវិញអូយអរគុណហើយខ្ញុំមិនដែលមានអ្នកណាមកអង្គុយស្ដាប់រឿងអាក្រក់របស់ខ្ញុំទេតែមិនឃើញលោកបលិសម្ដងគាត់ថាក្នុងចំណោមមនុស្សដែលគាត់ជួយ20ឆ្នាំហ្នឹង 97-98% គាត់ជួយបានមានតែ 2-3% ទេអ្នកលោទឹកហ្នឹងនិយាយអស់ចិត្តហើយចុះមកមិនចុះមកទេថាអរគុណឲ្យលោកបលិសដែលសុខចិត្តទ្រាំស្ដាប់រឿងពិបាកក្នុងជីវិតរបស់ខ្ញុំតែទោះជាយ៉ាងណាក៏ខ្ញុំត្រូវតែលោតដែរវាមានអ្នកខ្លះចឹងស្រោមិនបានចឹងដែរអឺអញ្ចឹងអាត្មាទាញត្រឡប់ទៅលោកគ្រូសាស្ត្រាចារ្យឈឹមសធិរាមាញ់មិញគាត់ថាមិនចាំបាច់ជាអ្នក professional ទេដើម្បីជួយមនុស្សដែលមានវិបត្តិយើងមានពេលវេលាមានការអត់ធ្មត់ស្ដាប់ដោយយកចិត្តទុកដាក់ហើយកុំធ្វើអ្នកជំនាញចូលចិត្តឲ្យយោបល់គេគាត់ធ្វើចិត្តទៅធ្វើចិត្តទៅធ្វើចិត្តអាគ្នាកំពុងកើតទុកកើតទុកថែមើលគេស្ដាប់ទៅកន្លែងណាអាចជួយបានក៏ជួយដែរអឺរឿងអឺថ្មថ្មលើកអំពីរបៀបអេរយាប័ត្ររស់នៅលោកគ្រូពេទ្យមានជំនាញជាងអាត្មានឹងឧទាហរណ៍នៅកុំនៅក្នុងសុបទ្រុបបន្ទប់ងឹតឈឹងពេកអត់មានខ្យល់អីចឹងហើយនៅកន្លែងទលាយឆ្លាស់អឺបើមានពេលប្របាក់ចិត្តឲ្យដើរចូលក្នុងព្រៃមិនមែនទៅចងកហ្នឹងទៅដោបរិយាកាសដកដង្ហើមឲ្យវែងឲ្យត្រជាក់ឲ្យស្រួលចឹងទៅហើយខ្សែគប់មនុស្សល្អគេងឲ្យបានគ្រប់គ្រាន់សំខាន់ណាស់គេងប៉ុន្តែរាល់ថ្ងៃហ្នឹងវាយ៉ាប់ណាស់វាយ៉ាប់រឿងអីវាយ៉ាប់រឿងណែយប់ឡើងត្រលត្រលហើយតែខូចខួរក្បាលអត់បានគេងបញ្ហាស្មុគស្មាញ sensitive វាឆេវឆាវអញ្ចឹងបាត់អាត្មាជាផ្ទាល់ខ្លួនប្រហែលខែមុនមានបងអូនប្រុសម្នាក់ message ទៅសួរថាព្រះអង្គកណារងថ្ងៃអឺញៀននឹងប្រើ Facebook ណាតើធ្វើយ៉ាងម៉េចទៅដើម្បីកុំឲ្យញៀនដល់ឲ្យអាត្មាគេសួរអញ្ចឹងក៏នៅស្ងៀមទៅអត់ហ៊ានឆ្លើយមួយគេដឹងមិនបានហ៊ានឆ្លើយហ្នឹងឯងមកពេលអាត្មាញៀនដែរហ្នឹងអញ្ចឹងបានបន្ទាប់មក
ថ្មចាប់ផ្ដើមរកវិធីសាស្ត្រធ្វើម៉េចដើម្បីកាត់បន្ថយពីព្រោះអានឹងជា addiction មួយដែរហើយវាក្នុងនឹងវាមានបញ្ហារឿងរាវច្រើនណាស់ដែលប៉ះពាល់សតិអារម្មណ៍របស់យើងចូលឧទាហរណ៍តាមក្នុងចំណោម friend របស់យើង 5,000 នាក់មាន friend ប្រហែលជា 200 នាក់ drama សែតសែតរងាយដែរយើងឃើញគេសែតយើងមិនដែរសែតអូមិនទៅតិចវាចងកងឯណាទៅមើលតែគេសែត200ដងយើងចងកដែរឡើយអញ្ចឹងថ្មចាប់ផ្ដើមកាត់បន្ថយរហូតដល់ពេលឥឡូវហ្នឹងថ្ម Facebook ខ្លួនឯងហ្នឹងមិនសូវជាបានប្រើហ្មងទេតើទៅដល់វត្តបានមានពេលមើលតាផ្លូវអត់មានអីមើលឯពីព្រោះលុបចោលអេបអត់ហើយអញ្ចឹងកុំឲ្យយើង spend too much time ទៅលើអាហ្នឹងពេលពីព្រោះពេលខ្លះវាធ្វើឲ្យប៉ះពាល់នេះនេះថ្មមិនមែនអ្នកថាទេនៅ research មួយនៅអាមេរិកអ្នកដែលចំណាយពេលច្រើនពេកទៅលើ social media ហ្នឹងមានជំងឺប្រឈមពី stress និង depression ដោយសារយើងវល់តែនៅក្រៅភ្លេចក្រខ្លួនឯងនៅខាងក្នុងអូខេអឺមួយជាចុងក្រោយឯនេះជា last word ដែរអឺការទម្លាប់សន្សំឧបនិស្ស័យផ្លូវចិត្តជារឿងមួយល្អអឺឧទាហរណ៍ថាអើតោះរឿងហ្នឹងប៉ុណ្ណឹងហើយបានហើយតោះកុំសូវសាំកុំសូវលើករំលឹករឿងហ្នឹងមកបំផ្លាញអីគេបំផ្លាញផ្លូវចិត្តតោះតោះចប់ហើយតោះបើឧទាហរណ៍ថាគេឌឺដងមកយើងគេឌឺដងតាមនីតិហ្នឹងហើយឯងនេះមកដេកមិនសំសោះមិនគួរសោះវាមិនត្រូវសោះហេតុអីក៏វាធ្វើអញ្ចឹងបើឧបមាគេចាក់យើងតាមមកកបិតទេប៉ុន្តែពេលយើងមកដេកផ្ទះមកចើដកចាដកចាពាកឌឺដងគេតាមន្ទីហ្នឹងមែនណាប៉ុន្តែយើងមកបំផ្លាញខ្លួនឯងច្រើនអូខេ let it go ហើយសន្សំឧបនិស្ស័យកុំឲ្យជួយចិត្តតូចចិត្តអន់ចិត្តអូយអញដូចកំសត់ណាសែតណាពិបាកណាអីចឹងកុំសូវសន្សំឧបនិស្ស័យចឹងទៅធ្វើម៉េចយើងជីវិតគេខ្សែជីវិតមនុស្ស7កោតអ្នកលើផែនដីមានអ្នកណាដូចអ្នកណាហ៎ No you go in different path អង់គ្លេសមកចា So be your own way យើងប្រឹងទៅមិនមែនបានន័យថាមិនឲ្យរៀនសូត្រប៉ុណ្ណា you are you okay you are independent you ប៉ុន្តែយើងអាចរៀនសូត្រពីគេ and go forward on that path ទៅតាមផ្លូវដែលយើងគិតថាវាជាសមត្ថភាពវាជាការប្រឹងប្រែងរបស់យើងហើយយើងរៀនសូត្រពីគេថែមទៀតអានឹងឧបនិស្ស័យនឹងសំខាន់ណាស់how you feel about yourself how you feel about your past how you feel about your future how you feel the people around you យើងមានអារម្មណ៍ម៉េចសម្រាប់ខ្លួនឯងថ្ងៃសប្បាយអត់ពេញចិត្តនឹងខ្លួនឯងអត់មានអារម្មណ៍ម៉េចជាមួយនឹងអតីតកាលយើងប្លែមខ្លួនឯងយើង feel ដូចថាវិបដិសារីរហូតអាហ្នឹងគួរស្នាក់ឯណាអូខេអញ្ចឹងអន្សំឧបនិស្ស័យសុបាយរីករាយអានសភៅស្ដាប់ធម៌ធ្វើសមាធិអីចឹងតែប៉ុន្តែមិនទាន់ទៅបួសទេមកដល់នៅមួយទៀតអឺការចម្រើនស្មារតីដែលមានបញ្ហាផ្លូវចិត្តច្រើនដោយសារអង្គុយចឹងស្លើចឹងធ្លាប់ជួបមនុស្សចឹងហ៎ហើយបើមិនចឹងឯងចូលទៅក្នុងផ្ទ
ផ្ទះទៅអញរស់អីអាមិនភ្លេចឆឹងបើមិនចឹងឯងវ៉ែនតានៅនឹងវ៉ែនតាអញនៅណានៅណាសាក់ម៉ូតូអញនៅណាធ្លាប់មានចឹងឯងហើយបើមិនចឹងឯងដើររហងៃនឹងដើរមិនយើដើរកាន់ចឹងគ្មានព្រលឹងគ្មានប្រលះអីនឹងខ្លួនទេហើយប្រធានចឹងយូយូទៅខូចហើយខូចហើយយើងនឹងខូចស្មារតីហើយចឹងពពុតលោកឲ្យយើងរៀនសំសំឧទាហរណ៍ថាសំស្មារតីឧទាហរណ៍ថាឈរអញដឹងថាឈរដើរអញដឹងថាដើរទៅបន្ទប់ទឹកដឹងថាអញដើរទៅបន្ទប់ទឹកស្លៀកពាក់ដឹងថាអញស្លៀកពាក់ញ៉ាំបាយដឹងថាអញញ៉ាំបាយតាពីដឹងថាអញតាពីស្មារតីនឹងជួយយើងមិនឲ្យសូវអាសត្វដែតច្រើនណាអ្នកដែលជំងឺរវើរវាយគិតច្រើនដេកមលក់ដោយសារបណ្ដោយចិត្តលែងសូវមានស្មារតីនឹងខ្លាំងពេកមួយស្មារតីទីពីរហ៊ានធ្វើសមាធិបូនណាខ្លះធ្លាប់ធ្វើសមាធិធ្វើសមាធិគេធ្វើម៉េចចេញក៏ដឹងចូលក៏ដឹងបកើនការផ្ចង់ស្មារតីរៀនហៅចិត្តមកនៅផ្ទះខ្លួនឯងនេះផ្ទះខ្លួនផ្ទះយើងនេះហើយបើយើងអាសាទៅនៅផ្ទះគេយើង feel comfortable ហើយយើងមានអារម្មណ៍កក់ក្ដៅឯងពេលណាទៅយើងនៅទៅនៅផ្ទះគេអត់ទេបើនៅរៀនមកនៅផ្ទះខ្លួនឯងវិញអូខេបើមួយទៀតអ្នកណាក្រៀមក្រំសពូនហៀងសែតសែតទៅលះរៀនធ្វើចម្រើនសមាធិមួយរៀនស្រឡាញ់នៅក្នុងធម៌លោកហៅមេត្តាភាវនាអឺចាំមន្តមន្ត្រាមួយថាឥឡូវថាមួយម៉ាត់សូមឲ្យខ្ញុំបានសុខរួចផុតពីទុក្ខម្ដងទៀតសូមឲ្យខ្ញុំបានសុខរួចផុតពីទុក្ខអាហ្នឹងតើកាលណាយើង feeling good about yourself យ៉ាងលេម៉ាត់ចាស់សូមទោសតាបើយើងមានចិត្តល្អជាមួយខ្លួនឯងដូចយើងដាំផ្កាហើយយើងស្រោចទឹកចឹងផ្កាហ្នឹងវាមិនទៅវាស្រស់ល្អចឹងពេលតែពេលងាយពេលថ្ងៃអីផ្អែកជាងទៅញឹមទៅសូមមកខ្ញុំបានសុំមិនតាន់ឈួតទេណាហ្នឹងគាត់ណាយើងរៀនផ្ដោតសេចក្តីស្រឡាញ់ឲ្យខ្លួនខ្លួនឯងហើយបានពង្រីកសេចក្តីស្រឡាញ់ហ្នឹងដល់ទាំងអស់គ្នាអូអញក៏ចង់បានសុខគេក៏ចង់បានសុខដល់ចឹងមនុស្សហ្នឹងមនុស្សស្រស់ហ្មងស្រស់ពីខាងក្នុងស្រស់ទាំងកាយស្រស់ទាំងអីគេស្រាប់តាំងចិត្តទៅជួបទៅអាញឹមអាញាមសបាយរីករាយយើងក៏សបាយគេឃើញយើងក៏មិនទៅក៏សបាយយើងធ្វើបន់គេដែរណាពេលណាយើងធ្វើមុខសបាយរីករាយទៅគេមកឃើញក៏គេសបាយដែរបើយើងធ្វើមុខសែទៅបាបដែរហ្នឹងបាបយើងហ្នឹងអឺមួយទៀតអឺក្នុងភាសាធម៌លោកហៅយោនិសោមនសិការៈសូមថាទាំងអស់គ្នាមើលម្ដងទៀតយោនិសោមនសិការៈក្នុងករណីនឹងស្មានលើកករណីមួយឯងអឺធ្លាប់ស្ដាប់រឿងសវណ្ណសាមទេទាំងអស់គ្នាសវណ្ណសាមពេលដែលឪពុកម្ដាយអឺត្រូវពោះពឹសហ៎ឪពុកម្ដាយទៅជាអីគេខ្វាក់ភ្នែកចុះសវណ្ណសាមទៅដល់យំម៉ែពុកម៉ែចឹងម៉ែអើយម៉ែឯងខ្វាក់ហើយខ្ញុំបណិតម៉ែណាយំស្រាប់ទៅហើយគំនិត positive គិតត្រូវត្រឡប់មកវិញថាអូពីមុនមកម៉ែឪអញជាអ្នកចិញ្ចឹមបីបាច់ថែរក្សាអញប៉ុន្តែឥឡូវនេះដល់ពេលអីគេ
ដល់ពេលដែលអញត្រូវធ្វើបន់ចាំម៉ែឲ្យអញវិញហើយអូជាគំនោបន់អស់ចាហ្មងអញនិយាយបានធ្វើបន់ហ្នឹងឯងអាហ្នឹងភាសាធម៌លោកហៅយោនិសោមនសិការៈភាសាសាមញ្ញ positive reflection អ្នកហ្នឹងរឿងមិនល្អទេប៉ុន្តែមិនទៅប៉ុន្តែចេះត្រឡប់រឿងមិនល្អឲ្យទៅជារឿងល្អដូចជាគេយកសម្រាមប៉ុន្តែយកទៅធ្វើអីគេកែច្នៃឲ្យទៅជាអីគេទៅជាជីកំប៉ុស្តវិញឬក៏ទៅជាផ្លាស្ទិកទៅធ្វើជាស្អី recycle ឡើងវិញអញ្ចឹងរឿងមិនរឿងវាអាក្រក់អាល្អអាហ្នឹងតាមសភាវៈរបស់រឿងប៉ុន្តែបើសិនជាយើងឆ្លាតយើងអាចមាន positive reflection រឿងមិនល្អគេជាយើងសោះប៉ុន្តែបែរទៅជាអីគេវិញបែរជាធ្វើអូណែគេធ្វើតេះអញតើអញទ្រាំបានប៉ុណ្ណាហើយឡើយអូខេពីពីមន្តីគេចាប់ធ្លាប់បានមើលរឿងសូក្រាតទេបងប្អូនធ្លាប់បានស្ដាប់រឿងសូក្រាតទេសូក្រាតប្រពន្ធជេសូក្រាតគាត់អ្នកប្រាជ្ញប៉ុន្តែជាអកុសលប្រពន្ធគាត់ឆ្នាស់ហើយជេព្រឹកងាយព្រឹកងាយមិនត្រឹមតែជេទេជះទឹកដាក់សូក្រាតនឹងទៀតប៉ុន្តែថ្ងៃមួយសូក្រាតចេញពីផ្ទះទៅមុខរៀងស្ងួតស្ងាត់កូនសិស្សសួរថាលោកគ្រូថ្ងៃហ្នឹងមុខដូចស្ងួតមែនថាថ្ងៃហ្នឹងប្រពន្ធភ្លេចជេប្រពន្ធភ្លេចជេស្រាប់តែលោកគ្រូលោកគ្រូគួរទៅសប្បាយចិត្តប្រពន្ធអត់ជេថាអត់ទេខ្ញុំមកខំមកបានប្រពន្ធជេបានខ្ញុំបានប៉ុណ្ណឹងណាឲ្យខ្ញុំចេះអត់ទ្រន់អត់ទ្រាំចេះខន្តីប៉ុណ្ណឹងដោយសារប្រពន្ធខ្ញុំឯងខ្ញុំចាត់ទុកគ្រូខ្ញុំចាត់ទុកប្រពន្ធខ្ញុំជាអីគេជាអីគេជាគ្រូអញ្ចឹងបានគាត់ concludemake a conclusion សន្និដ្ឋាននៅខាងចុងរឿងហ្នឹងគាត់ថាស្មាននិយាយអង់គ្លេសមួយម៉ាត់ចាស់ដោយសារអានសៀវភៅហ្នឹងរឿងអង់គ្លេសគេថា if you marry to a nice girl you will become a philosopher ចំទោះ if you marry to a nice girl a good girl you will have a happy life but if you marry to a nasty girl you will become a philosopher បើរៀបការជាមួយស្ត្រីល្អយើងសក់កាយប៉ិនបើយើងរៀបការជាមួយស្ត្រីឆ្នាស់យើងនឹងខ្លាចទៅជាទស្សនវិទូម្ខានទេមានណាបងប្អូនរស់ណាចង់ធ្វើទស្សនវិទូហ៎ឬដល់អូខេអញ្ចឹងត្រឡប់មកវិញថារឿងរ៉ាវក្នុងជីវិតជារឿងធម្មតារឿងល្អរឿងមិនល្អគ្មានណាជៀសផុតទេព្រះក៏ជៀសមិនផុតនៅតែមានគេជេរព្រះទៅជេរដល់វត្តទៀតផងព្រះហាមបានណែ No ប៉ុន្តែប្រពុតប្រឆាំងជាមួយនឹងធម្មជាតិហ្នឹងណែ No ប៉ុន្តែព្រះអង្គដោះស្រាយទៅបញ្យល់ទៅណែនាំទៅបញ្យល់បានអូខេប៉ុនតែឯងបើបញ្យល់បានអឺអាណាស្វាកម្មណាយកកម្មហ្នឹងទៅអត់មានដូចថាតង់ធុងខឹងមូម៉ៅចងគំនុំឯងចុងក្រោយបំផុតមានបញ្ញាបាញ់មិញនេះរៀនទទួលស្គាល់ថាអ្វីៗវាសិតតែមានហេតុផលវាមិនអាចស្ថិតនៅក្រោមការបង្គាប់បញ្ជារបស់យើង 100% បានទេបើឧទាហរណ៍ថាយើងដាំទឹកប្រមាណអង្សាទៅពុះប្រមាណអង្សា100ស្រាប់ប្រដាំទៅបានអង្សា50អង្សាមួម៉ៅកាន់ដំបងវាយកំសៀវបែកហើយមិនព្រមពុះហើយមិនព្រមពុះអញខំដាំចង់ងាប់សួរថាវាពុះតាមចិត្តយើងចង់ហ៎No ហើយអញ្ចឹងរឿងរ៉ាវក្នុងជីវិតហ្នឹងក៏អញ្ចឹងដែរមិនមែនផែនការអ្វីអ្វីយើងថាយើងចង់បានស្រាប់តែបានបើចង់បាន100បើបានតែ80ក៏ត្រូវរៀនអីគេរៀនអីគេទទួលស្គាល់ហើយប្រឹងតទៅទៀតអរគុណច្រើន